ដល់បងប្អូនយោធាភិការរបស់យើងបានចូលរស់នៅក្នុងមជ្ឈមណ្ឌលអភិវឌ្ឍយោធាភិការសម្បត្តិជួនសែន
គូលេន317សិមរៀបសរុបចំនួន246គ្រួសារក្នុងនោះយុទ្ធភិការចំនួន230គ្រួសារគ្រូបង្រៀនសមាជិកចំនួន14គ្រួសារពេទ្យឆ្មបសមាជិកចំនួន2គ្រួសារអាយដាមប្រធានមជ្ឈមណ្ឌលមានប្រសាសន៍បន្តថារយៈពេលជាង5ឆ្នាំកន្លងមកនេះមជ្ឈមណ្ឌលបានទទួលអំណោយឧបត្ថម្ភជាច្រើនពីសប្បុរសជននានាក្នុងនោះសម្បត្តិជោនិងសម្បត្តិកតេប្របណ្ឌិតផ្ដល់ជូនមជ្ឈមណ្ឌលជាប្រចាំខែក្នុងមួយខែមួយខែថវិកា3លានរៀលអំណោយឧបត្ថម្ភរបស់ក្រសួងការពារជាតិរួមទាំងសប្បុរសជនដទៃទៀតសម្តេចអគ្គមហាសេនាបតីជោហ៊ុនសែនអញ្ជើញមានប្រសាសន៍សម្ដែងសម្ដាលទៅកាន់យោធភិការនៃមជ្ឈមណ្ឌលអភិវឌ្ឍយោធភិការសម្តេចតេជោហ៊ុនសែនគូលែន317សិមរៀបក្នុងក្លឹបសារដូចតទៅអាដាមលោកជំទាវលោកលោកស្រីបងប្អូនយុទ្ធជនពិការនិងក្រុមគ្រួសារដែលបានចូលរួមនៅក្នុងឱកាសនេះថ្ងៃនេះខ្ញុំនិងភរិយារួមជាមួយថ្នាក់ដឹកនាំទាំងអស់រីករាយដែលបានមកជួបជុំជាមួយនឹងបងប្អូននៅទីនេះហើយដំបូងនេះអនុញ្ញាតឲ្យខ្ញុំនិងភរិយាសូមធ្វើការអភ័យទោសអំពីអាខានការអាខានពី1ឆ្នាំទៅ1ឆ្នាំហើយมันបានបំពេញតាមការសន្យាដែលថាក្នុង1ឆ្នាំត្រូវមកសួរសុខទុក្ខម្ដងគឺมันអាចធ្វើទៅរួចតកានកោះស្លាយើងអាចទៅ1ឆ្នាំបានម្ដងក៏ប៉ុន្តែសម្រាប់ទីនេះมันគួរនឹងมันអាចមកបានទេប៉ុន្តែចាប់ពីឆ្នាំនេះតទៅសូមសន្យាជាមួយថាខ្ញុំនឹងមកមួយឆ្នាំម្ដងហើយហើយបើខ្ញុំមិនបានមកទេប្រពន្ធខ្ញុំឬក៏កូនខ្ញុំតំណាងឲ្យខ្ញុំតែយ៉ាងណាតែយ៉ាងណាក៏ដោយវត្តមានរបស់ខ្ញុំនៅមានជាជាប់ជាប្រចាំតាមរយៈនៃមជ្ឈមណ្ឌលនេះតែបានសាងសង់សម្រាប់ជាផ្ទះសម្រាប់ជាសាលារៀនសម្រាប់ជាមន្ទីរពេទ្យសម្រាប់ជាវត្តអារាមផ្លូវថ្នល់ហើយដំណាំដុះដំបានឡើងនេះក៏វាមានវត្តមានរបស់ខ្ញុំនៅទីនោះហើយដែរប៉ុន្តែវាមិនគ្រប់គ្រាន់ទេយើងត្រូវការវត្តមានមនុស្សជាក់ស្ដែងតែម្ដងខ្ញុំអរគុណណាស់ជាមួយនឹងការអភិវឌ្ឍវឌ្ឍនភាពដែលបានកើតឡើងឆ្លងតាមរយៈរបាយការណ៍របស់រំសន័យពឿនសៀអំបញ្ញមិញនេះដែលម្ដុលនេះពីចាចាប់ផ្ដើមរហូតមកដល់ពេលនេះមានការវិវត្តច្រើនណាស់ទៅហើយតែយើងក៏មិនតាន់បានមិនតាន់ប្រដែតប្រដោយហើយទុកឲ្យសុភមង្គលវិលត្រឡប់ទៅថយក្រោយទៅវិញនោះទេដោយសារមានលក្ខណៈពិសេសរបស់វានៅត្រង់ថាបងប្អូនយើងជាជនពិការថ្ងៃនេះបងប្អូនយើងក្រៅពីជានាយទាហាននាយទាហានរងពលទាហានដែលជាជនពិការក៏មានគ្រូសាជនពិការមកកាន់ទីនេះផងដែរដែលនឹងបានចូលរួមស្ដាប់ទាំងអស់គ្នានឹងបានជួបប្រស័យទាំងអស់គ្នាខ្ញុំអរគុណណាស់ជាមួយនឹងផ្លែផល្លានុផលក៏ដូចជាអ្វីដែលជារបស់របរយកមកប្រោតខ្ញុំនិងភរិយាតែអំបញ្ញមិញភរិយាខ្ញុំក៏បានប្រោតប្រាក់5លានដុល្លារ5លានរៀលសម្រាប់ឲ្យមេវិជ្ជាការយកទៅចាត់ចែងយកទៅផ្ទះណាទៅទៅសងផ្ទះណោះព្រោះយើងមិនអាចស៊ីសទេបានទេអញ្ចឹងទេណាជាពិសេសអ្នកដែលខ្នោហើយដងនោះអានឹងថ្លៃជាងគេអញ្ចឹងយើងក៏ត្រូវតែផ្ដល់ទៅសម្រាប់ជាការតបស្នងប៉ុន្តែយ៉ាងណាក៏ដោយគឺខ្ញុំអរគុណជាមួយនឹងរបរដំណាំដាំដុះដែលបានចេញមកពីការខិតខំប្រឹងប្រែងរបស់បងប្អូនយុទ្ធជនពិការនិងក្រុមគូសាខ្ញុំអាចនិយាយបានថា
bà tôi bây chìa khi nhóm miên hôn xe mà rồi nè hỏi bà sân khuyên ca prang prang có viên mà ai tới rồi nè phân tế tôi tự mình bà ớt hôn xe thế có cung ta bọn phôn rùa bàn nè nơi bây cả mục đi hãy lấy cả bông tiên tiên là ca chui ô bọt thom chìa bọn tó hãy tạm đăng đôi chức chống bàn đo lập ca ô bọt thom và chăm khai khăn mà khai bây liên riêng chứ bây liên riêng khăn mà khai xâm rạp ca đo sài bà nhà rùm xâm rạp nơi khăn mà đôi đi tầm đó ông bánh mấy kia ông bàn xa xù nơi bọn bọn khả nế cứ bị đất mơ bạc khai để tiếp một phút cứ chiêng chất sầm mơn đi chất bài sầm mơn đòi mình kết thay có thì hai nè đặc phúc cứ miên tờ đó mà liên pram sen mà liên pram sen riêl khăn mà khai đòi mình kết pram mơn riêl khăn mà bóp cho chân nằm đi chẳng thế khi ông sẽ khâm tha ta mà dạ nây ca chui ô bột thâm chỉ bị xe nê ở đâm dần này tiêu banh năng thân đất nông được tây thiết tay tay móc chia bật to bật top nơi tì đi hỏi cả bàn ruộng bị phía cái tiên co sang nơi sầm mất tập hoa mua chấm nuôn bàn thêm lưỡi sầm mất tập hoa đại dương bàn co sang cao bị bốn mỏ khi ông có xong giờ ở cả đi là bay thay chấm nó cun cho phố có xuống áp bị vót chuyên là bót đã bán khất khom co sang lơi mặc sai ai à lấy kê lên áp bị vót chuyên là bót đây phần hàng cá nắng áp bị vót chuyên là bót rồi bó ai đam chia sập ra bán co sang lơi mặc sai bị lơi chua rồi hôn một đao bên này một đao cả lại nè cá bị bê ra mau sầm phun bê nấu dương máu nơi lấy cá cua cả hòm có phần tái khi ông có bàn sẵn kết khơi một lời ở bánh bánh cứ miên ca mòm khơi tham miên ca là khờ hình tích à lời trông cao ấy à trông cao hình tích tệ cả nắng được khả năng chôn vọt khả năng chôn một hàn vọt và đáy lời chỉ tu tới cùng được phiếp à chặt trục tha thật tu dầu bán pro pram rỉ dạ bê pram chân nam hơi nơi pra còn bà dân thế dương ai chặt trục tha dương bình đất mới ai đam chia sập ra cứ phụ phiền xa chỉ mỗi ai đam quốc ra bốn ai bình đất mới cả lại na đại việt cả lấy cả lúc sập bọc mòn ấy cứ chui chui vì ai ban cua sầm thạch cua sầm thạch ca sập bay đi đi thông chuyện kia nơi trăng thà bom bồn nơi tì ni cứ crop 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 cua xá đại miền ca prang prang sắp tay chuyện đã từ tù phò hai ông bánh bánh khi ông ca làm phương chất khá lắng á chỉ mùi có mùi sau đây mà nét đã tớ bị ca chỉ mùi nâng chuẩn bị ca không có giá ca phí cho năm đi nấy cứ chia phiếp mà nỡ áng rồi bọc mùi sau đây để bù xong bà đó ca lước tức chất bẹp đi bọn sau đây bọn sau đây mà chẳng đốn thả hát cho tờ na tê nắng rương bà đây bà phốn đại miên bị bột mỏ bàn tay rương đại sầm khăn bánh bánh chua bồn không mùi xe đây nữa nè thả tâm nửa riêng ca pin nam đi chân thế chồng nói đi chia chồng nói đại khi ông có ban bà ca bằng hai anh ta có thả nè bà phốn khi ông đi có vô không sạch thân ở phía bì ca hai bì ca ca bì bê nó bì ca không sạch thân ở phía mùi mình toàn ho tiệt phỏ ตีมวยตาปอลปอลสำหรับเราเป็นนะนั่นตีมวยตีปีในถึงสองข้างตาเป็นหน้าไปฉลองเติมการติดดาเชียนเติมเงินถึงปีหายในขนมสถานเพียบในตรุตรงสถานเพียบตรุตรงเป็นนุเพรียร์บอกเขี้ยมเหมือนบ้านเขี้ยมดังทากลุ่นเขี้ยมคลายเติมเชียนอายุรันใดที่จังขมวยกบ้าสังคมให้โอนใส่บองใส่ขมวยใส่ได้จับกัดยัวชวนปีกาส่งไปตาช่วยไทยตอมอะไรระบอกลูดหายก่อนปลุยเนี่ยแต่นักอาตนาเตโกนจะรันนะของควอลเมียนมวยปีดอกดอกปีเนี่ยนู่นเนี่ยดอกปีหายในกระบายนู่นผมมวยไอ้ในเปรียบถ้าเอาโยผมมวยเตอร์กบ
dân tế mân bà ba thay tòm tế mân bà ba thay tòm tế ạ tài nà tế hay tách cồn tách cồn bần thầy dương nơi tế ní cứ miên rà bó cứ miên tì cả lại trạp hê tha ra chả nà sầm phón chìa sẵn đà rà bò dương miên bà tía miên đây sầm rạp bà gò bà gàn phó miên mòn tì bết miên sà la riêng nâng miên vô rà ràng hai hệ tha ra chân áp bọn mà căn tình đi có màn on toàn màn đai thầy đi ông bánh mánh cứ lô lâm chung bùn chuyên chiết chân nơi mà là gì thế ná lô lâm chung bùn à người dốt crom hôn lâm group vì người dốt nay lòng prên nơi đồng bọn của lên xong cho rùm chồng này chôn xong đáy đầy chô nâng xong đáy cả tế bật bất nơi theo vì cá bì mơn đi á bì mơn đô la ông bánh mấy nhé khi ông ơi tư xu thả ta đồng rơi ca rồi bò mà chạm một đôi cứ tới thư ấy ở lời lục xì em ao cần em tình mới cứ thả miên đồng rơi ca thư ấy tiết nơi khăn ông một đôi đi bà sân cho bạn bì mơn nâng tới dương thư ấy nè các bạn micro bạn pi mơn tới tiết chưa thử ấy sờ lạp nè sung sắc sáng này ô bà vừa những thứ bà đã chắc đã qua một sung sắc sáng bạn này rồi ngay mà sung sắc sáng với chơi sờ lạp chơi thân nặng rồi bỏ và thom mà sắc sáng của dương bà cana này mình bà cá ở tây chim sung sắc sáng sờ chụp điện được ngon của tây ngày chẳng xong cho bà cả nhát bằng cao đòi bán tới chia mình xong sạc xa chẳng bằng riêng nơi cái này ní nơi cái này ní tế bà cho bón chơi thân nặng rồi bó mình xong sạc xa ngọp khi ông xong ăn ra một chung sạc xa miên là kia rồi ở tôn miên nhất này à lấy dương miên bà thóm bà mát này bì bà thóm miên bì nóng đọc bì bà tục đọc bì bà tục và tí chất cá mặc nóng bà mặc nóng bà nơi khoa sả la mà khăn ông ba sả la mà chung sạc xa mà chung sạc xa cái vùng đặc chơi ở kia chơi chơi thân nạ đó bó và thầm à chơi thân nạ đó bó và thầm ba ba chơi à lấy chơi khi ông xong tu nơi lại nâng phong đá bố rô chỉ xong đá trời tử miết mà chung sạc xa nơi chung nơi nâng phần tay lấy dương chân này bật đất miết mà chung sạc xa rùi hơi ba phần tay dương bàn chơi thân nạ bà rồi bó bà thòm bà lời nít bì mơn đô la nít khi ông mình hỏi bảo bà thử lưu ca sang song xà la riêng đi bà khi ông nâng sang song xà la riêng mà nông xòm rắp một chung sạc xa tạp rào cứ bổ môi một chút chân bì mơn đô la nít cứ lô của đông xà nấy dốc tới chặt chánh bì phía xa chở môi nâng một đô tới ta cua thử ấy bà ai bê hình tình tôi dơ tôi bà kênh lộp thư bằng hai xà la chắn mà nhắc nhau bà kênh mà phê liên đi tục ơi bọn bọn bì ca cho ruộng bàn tay ở lấy khi ông nâng bà cô lắc chun bì mơ ní lộp ọt dơ lộp đám xà đấy mà anh dơ được thư xà la đi xà la khi ông nạp bà thôi à nâng người chia đồng rơi ca à nâng chia đồng rơi ca trời thật thư tầm rào vấn đề bị mơ đi xong lục này vấn đề ta ao hết thì anh kia thứ à nó chứ không cột chung ai bây họ phải về xa chân nó còn phong anh chơi ta công xử phạ xài không á chân bị mơ đô la nó chăm từ thì chơi kia đó vấn đề xả la xong chuyện đã phá ao cầm hôn này nè thế rồi mới ngon nè thế rồi mới vì sợ cam đầy chô thư phlọc nâng chô phlọc thư sả la mạc nông phổ ngôi phổ tục xâm rạp ăn nốt của chư lầy đó từ bên vì liêm ngôi cân vào đó trời thư vật chư lầy nơi nâng nằm rộng đảm bấy ở côn nè chung với nâng mà chô riêng rồi chẳng trời phía phía xa chung với nâng vì say ọp rung hả dân tầm lăng thân nạo rồi đó ủa đầy tục tiêm hóa chẳng nơi qua ta kia đó mày kia nâng à
ឥឡូវពេលណាដែលសិស្សកើនបាទឥឡូវសិស្សកើនទៅដល់មជ្ឈុំសិក្សាកម្រិត1ឯងបាទបាទប៉ុន្តែឡើងដល់កម្រិត2យើងហោះទៅកម្រិត2អញ្ចឹងមកក្នុង6បន្ទប់នេះវាគ្រប់គ្រាន់ទាំងអាទី1ទាំងអាទី2ថ្នាក់ទី6អាទី7ទី8ទី9បីថ្នាក់ណាបាទទី10 11 12បីថ្នាក់អញ្ចឹងបានសង្កេតថាប៉ះថងអនុវិទ្យាល័យនៅវិទ្យាល័យជាប់មានបាទចឹងរឿងសាលាខ្ញុំបើដោយមិនយកប្រាក់របស់សប្បុរសជនពីចិនជនជាតិម៉ាឡេស៊ីដើមកំណើតចិននោះទេអញ្ចឹងគឺចាំតែទៀតពីភាសាគ្នាអំពីរឿងនេះសូមត្រឡប់ទៅវិញចុះចំណុចនេះគឺចំណុចដែលសូមអំពាវនាវខ្ញុំនិងភរិយាក៏ដូចថ្នាក់ដឹកនាំដទៃទៀតអំពាវនាវយើងពីការខ្លួនប្រាណក៏ប៉ុន្តែយើងអត់បានពីការផ្លូវចិត្តទេចំណុចនេះគឺជាចំណុចដែលខ្ញុំអំពាវនាវដោយសារតែសង្គ្រាមអ្នកជន់មុនគេបានបង្កើតសង្គ្រាមបានធ្វើឲ្យយើងទាំងអស់គ្នានេះคลายទៅជាជនរងគ្រោះនៃសង្គ្រាមคลายទៅជាជនរងគ្រោះនៃសង្គ្រាមចំណុចនេះគឺជាចំណុចដែលយើងត្រូវមើលឃើញនៅអ្វីដែលយើងបានប្រឹងប្រែងរួមគ្នាមកខាងទប់ស្កាត់ការវិលត្រឡប់នៃរបបប៉ុលពតមកខាងកសាងប្រទេសយ៉ាងវិញឡើងវិញខិតខំដំណើរការដើម្បីរកសន្តិភាពពេញលេញសម្រាប់ប្រទេសរបស់យើងកាលពីដើមអាផ្លូវក្វាត់ក្រុងសៀមរាបនោះវាក្រំតែជាលេនឋានការពារក្រុងសៀមរាបតែប៉ុណ្ណោះប៉ុន្តែឥឡូវវាមិនមែនជាលេនឋានទៀតទេវាទៅជាខ្សែក្វាត់ក្រុងហើយរបបនេះពីដើមក៏អាចជារបបប្រយុទ្ធមួយដែររបបប្រយុទ្ធមួយដែរអញ្ចឹងទៅសមិទ្ធផលសន្តិភាពនេះហើយដែលបានប្រល់ឱកាសឲ្យយើងទោះបីយើងធ្លាក់ខ្លួនពីការក៏ប៉ុន្តែយើងក៏នៅតែទទួលនៅការយកចិត្តទុកដាក់ពីសំណាក់រាជរដ្ឋាភិបាលពីសំណាក់សង្គមពីសំណាក់សង្គមប៉ុន្តែហើយឥឡូវខ្ញុំកំពុងតែផ្ដល់ឲ្យក្រសួងសេដ្ឋកិច្ចយារៃវត្ថុក្រសួងមុខងារសាធារណៈធ្វើការកែសម្រួលពីអ្នកចូលនិវត្តន៍មុននិងអ្នកចូលនិវត្តន៍ក្រោយពីការមុនដែលទទួលរបបទាបនិងពីការក្រោយដែលទទួលរបបខ្ពស់ដើម្បីរុញឡើងរុញឡើងព្រោះឥឡូវចេះពីដើមកូនទាហានរបស់យើងប្រាក់ខែ 20,000 ចាប់ពីការដល់ទៅពេលចូលទៅទទួលរបបនៅខាងណែសង្គមមកិច្ចនៅសល់តែជា 20,000 ថាតែ 20,000 ទៀតតែប៉ុណ្ណឹងចុះប៉ុន្តែអ្នកដែលផ្ទេរទៅក្រោយស្រាប់តែមានប្រាក់ខែដល់ប្រាក់របបដល់ទៅ 70,000 យ៉ាងទៅសាក់ប៉ុនគ្នាដោយ3ជាន់ដូចគ្នាថាដោយ3ជាន់ដូចគ្នាយ៉ាងទៅរកវិធីអង្កលអា 20,000 នេះឲ្យវាឡើងឲ្យវាឡើងដើម្បីឲ្យវាទៅគៀកទៅនឹងអា 70,000 នោះយ៉ាងកំពុងក៏រកវិធីរុញឆ្នាំនេះរុញមកកម្រិតឆ្នាំក្រោយរុញបន្តដើម្បីឲ្យអ្នកក្រោមហក់ឡើងទៅតាមអ្នកមុនព្រោះហើយបញ្ហានេះមិនមែនករណីដាច់ដោយឡែកចំពោះពីការទេករណីទូទៅនៃមន្ត្រីរាជការនិងកម្លាំងប្រាវុធរបស់យើងរវាងអ្នកចូលនិវត្តន៍មុនដែលប្រាក់ខែទាបនិងអ្នកចូលនិវត្តន៍ក្រោយដែលមានប្រាក់ខែខ្ពស់យើងត្រូវធ្វើយ៉ាងដូចនេះហើយសូមអំពាវនាវចំពោះមាតាបិតាអាណាព្យាបាលខិតខំធ្វើម៉េចឲ្យកូនកូននេះវាបានចូលរៀនមិនហ្នឹងអាឡែតមួយនេះគេកោបពីដេកសម័យប្រមាណណាអាហ្នឹងខ្ញុំដាក់បតក់ឆ្នាំឲ្យប្រមាណឆ្នាំមុននោះឥឡូវគេធំហើយប៉ុន្តែគេអង្គុយដេកណាមិនចង់ងើបទេបានលុយ 50,000 ណាស់មិនចង់យកទៀតខោហើយទៀតណាអញ្ចឹងបានតែគេថាបញ្ហាផ្សារភ្ជាប់រវាងខ្លួនខ្ញុំជាមួយជនពិការមិនមែនផ្សារភ្ជាប់តាមការសន្យាណាមួយទេអ្នកខ្លះសន្យាក្បាលទៅមេយោប៉ុន្តែខ្ញុំអត់សន្យាទេខ្ញុំធ្វើជូនតែម្ដងថ្ងៃនេះខ្ញុំមិនទាំងឲ្យប្រើ 20,000 ដុល្លារនេះ
សម្រាប់ធ្វើសាលាទេអានឹងជាកតបកិច្ចដែលខ្ញុំត្រូវធ្វើតែធ្វើឲ្យហើយខ្ញុំសង្ឃឹមថាបងប្អូនយើងនៅទីនេះជាបណ្ដើបណ្ដើជីវភាពនឹងមានការកើតឡើងជីវភាពនឹងមានការកើតឡើងហើយថ្នាក់ដឹកនាំក្រសួងការពារជាតិអគ្គបញ្ជាការនិងគ្រប់ផ្នែកក៏នៅបន្តតាមដាននឹងការយកចិត្តទុកដាក់អំពីបញ្ហានេះជាបន្តទៀតយើងបានជាពិការហើយយើងជ្រុលហួសគេហៅថាហួសគេហៅហួសគេថាហួសហើយអាម៉េចហួសហើយអូនហ្នឹងណាហ่าហួសពេលហើយអូនប៉ុន្តែសម្រាប់យើងហួសពេលហើយអូនឬហួសពេលហើយបងប៉ុន្តែកូនរបស់យើងវាអត់តាត់ហួសពេលទេកូនឬចៅរបស់យើងវាអត់តាត់ហួសពេលទេសាលារៀនមាននៅទីនេះហើយខ្ញុំសូមផ្ដល់យ៉ាងមួយទៀតកូនចៅអ្នកពីការនៅក្នុងមណ្ឌលនេះក្រីនៅក្នុងតកែនស្គាល់សាលាស្រីនៅក្នុងភ្នំឆាត់ក្រីភ្នំឆាត់ក្នុងអត់តាន់ទៅដល់ទេអត់តាន់បានទៅអត់តាន់បានទៅដល់ភ្នំឆាត់ទេថ្ងៃណាមួយខ្ញុំនឹងទៅភ្នំឆាត់កូនរបស់ជនពិការទាំងឡាយដែលប្រឡងជាប់មជ្ឈមសិក្សាទុតិយភូមិខ្ញុំនឹងផ្ដល់អាហារូបករណ៍ឲ្យរៀននៅមហាវិទ្យាល័យទាំងអស់គ្នាដើម្បីឲ្យកូនចៅរបស់ជនពិការទាំងឡាយពិតមែនតែឪពុកខ្ញុំពិការអាចថាមានស្ត្រីក៏ពិការដែរណាទីហ៊ានរបស់យើងក៏មានស្ត្រីពិការដែរដូចជានៅតកែនកោះស្លាមានស្ត្រីពិការដែរឪពុកម្ដាយពិការក៏ប៉ុន្តែកូនរៀនដល់ថ្នាក់មហាវិទ្យាល័យណាហើយនៅដល់សាសៀមរាបក៏មានមហាវិទ្យាល័យនៅសៀមរាបដូច្នេះយើងក៏អាចផ្ដល់ឱកាសសម្រាប់ការសិក្សាបែបនេះចំពោះយុទ្ធជនពិការដែលមានកូនប្រឡងជាប់បាត់ជុំសិក្សាទុតិយភូមិប៉ុន្តែបញ្ហាទាំងអស់នេះទាមទារការប្រឹងប្រែងផ្ទាល់របស់ចៅចៅទាំងនោះដែលប្រឹងរៀនប៉ុន្តែក៏ត្រូវមានការលើកទឹកចិត្តនិងជំរុញពីមាតាបិតានៅទីនេះផងដែរហើយអ្វីដែលខ្ញុំសុំគឺគាត់ថាថ្ងៃមុនខ្ញុំក៏ទៅសុំនៅតកែនកោះស្លាប៉ុន្តែនៅនេះមិនដឹងថាមានអីអត់អាល្បែងចាក់កន្ទុយលេខមានឯអត់មើលសុំមានឯអត់គិតតកាត់យោសពណាមានឯអត់លោកឧត្តមត្រីអត់មានទេអាបៀតាមផ្ទះអត់មានទេកុំលេងល្បែងល្បែងមិនដែលចេះនាំមកនៅការស្រួលទេជួនកាលចំនួនប្តីប្រពន្ធកើតអំពើហិង្សាបាក់កូនបាត់បង់ទ្រព្យសម្បត្តិអានឹងគឺជារឿងมันគួរក៏បីទេហើយក៏សូមអ្វីទោះដែរដោយសារតែថ្ងៃនេះខ្ញុំមិនអាចនៅយូរបានការពិតខ្ញុំចង់ដើររុកតាមភូមិប៉ុន្តែជាអកុសលប៊ីខានទៀតដោយសារសភាត្រូវសូមឲ្យសភាត្រូវប្រជុំព្រឹកនេះប៉ុន្តែសូមឲ្យសភាលើកពេលទៅពេលល្ងាចសភាលើកទៅពេលល្ងាចអញ្ចឹងខ្ញុំត្រូវចេញពីនេះទៅសៀមរាបតំណាងរាស្ត្រទាំងឡាយដែលមកជាមួយខ្ញុំនេះមានខ្ញុំភារយាខ្ញុំអត់ទៅទេមានខ្ញុំមានអាយដាមទៀបបាញ់មានអាយដាមសៀងណាំមាននៅសំមានលោកជើងម៉ែសំអនពីណាទៀតបុកឈិនមករាល់ហើយអូឈិនអូមើលមិនឃើញតើឃើញលៀបសក់ទៅប្លែកមើលអត់ឃើញឈុំម៉ាដែរបាទឈុំម៉ាឈុំម៉ាអញ្ចឹងទៅឡើងយន្តហោះជាមួយខ្ញុំម៉ោង2ទៅឡើងយន្តហោះឲ្យផុតហើយខ្ញុំទៅតាមពីក្រោយ
ទៅដល់គឺចុះទៅពិភពយុត្តតំងទៅសភាទៅបងទៅសភាប្រជុំសភាជាប់ត្រហោះត្រឡប់មកវិញមកស៊ីបាយនៅស៊ីវាកុំអីខានទៀតណាប៉ុន្តែរកវិធីសម្រោះសម្រួលជាមួយសភាថាឥឡូវខ្ញុំកម្មវិធីគ្រងទុកបែបនេះទៅហើយហើយអត់មកតាមអធម្មភិកយៈទៅមកតាមអធម្មដើម្បីធានាថានឹងជួយដឹកអ្នកតំណាងរាស្ត្រទាំងឡាយត្រឡប់ទៅវិញពីពោជតុងដរិចចូលទៅក្នុងសភាហើយចេញពីសភាដរិចមកពោជតុងហើយមកបាយនៅសៀមរាបដើម្បីល្ងាចស្អែកចូលអង្គរសង្ក្រាន្តហេទទួលទេវតាទេវតាយើងមកដល់8យប់ណាទទួលទេវតាទាំងអស់គ្នាចាប់តាំងពីឆ្នាំនេះទៅពីឆ្នាំទៅរហូតឆ្នាំនេះនិងឆ្នាំប្រមុខខ្ញុំចែកវេនណាចូលឆ្នាំខ្មែរនៅសៀមរាបចូលឆ្នាំសកលនៅមាត់សមុទ្រចែកគ្នាចេះអញ្ចឹងយ៉ាងណាក៏ដោយក៏មានវត្តមានរបស់ខ្ញុំបើសិនជាខ្ញុំមិនតាន់មិនហាច់បានមកក្នុងខែណាផ្សេងក៏បានមកជួបជុំមុនចូលឆ្នាំណាអញ្ចឹងយើងសន្យាជួបគ្នាមួយឆ្នាំម្ដងជួបគ្នាមួយឆ្នាំម្ដងអញ្ចឹងទៅចុះប៉ុន្តែគាត់នៅឆ្នាំនេះអាកុសលចង់រុករោមើលតាមផ្ទះតើអ្នកណាដាំបានអីខ្លះអ្នកណាដាំបានអីខ្លះចង់មើលកន្លែងនោះណាហើយដៃបានត្រូវទៅវាមានរឿងអាកុសលអីចេះខ្ញុំនិយាយតែទៅចុះអារឿងនេះខ្ញុំអាចនិយាយក្នុងសភាខ្ញុំផ្ញើសារទុកហើយម៉ោងនេះហើយនៅមានផែនទីខ្លែងខ្លាយនឹងមិនខ្លែងខ្លាយខ្ញុំសូមប្រកាសដាច់ណាត់អ្នកណានិយាយពីផែនទីខ្លែងខ្លាយគឺត្រូវចាប់ខ្លួនភ្លាមមិនថានៅក្នុងជាណាទេលងនេះសភានឹងចោទសួរដេញដោលអំពីបញ្ហាចាប់តំណាងរាស្ត្រម្នាក់ចាប់ពីសៀមរាបនឹងទៅតែម្ដង Facebook ណែឯងបានបង្ហោះរហូតមកដល់ពេលនេះអាចនឹងអាភ័យនឹងមិនតាន់រលត់ផងមិនតាន់រលត់ផងរឿងផែនទីខ្លែងខ្លាយនឹងមិនខ្លែងខ្លាយអត់ត្រូវយកមកនិយាយដាច់ខាតព្រោះអ្វីសំហាងលើចំណុច2ដែលត្រូវចាប់ខ្លួនទី1រដ្ឋធម្មនុញ្ញកំណត់ឲ្យប្រើផែនទីខ្នាត1100,000ដែលបោះពុំដោយក្រមភូមិសាស្ត្រឥណ្ឌូចិនក្នុងចន្លោះឆ្នាំ33ដល់53ទី2មានតែផែនទីដែលរាជរដ្ឋាភិបាលប្រើមួយគត់ដែលមានសច្ចាប័ន្នពីរដ្ឋាភិបាលនិងមានលាយប្រហលេខាដោយព្រះមហាក្សត្រអត់មានអ្នកណាត្រូវយកផែនទីណាមកចំនួនទេខ្ញុំមិននិយាយអំពីរឿងនយោបាយទេខ្ញុំនិយាយពីអង្គហេតុរបស់វានិយាយពីអង្គហេតុរបស់វាសុំអ្នកសង្គមស៊ីវិលនិងពួកអ្នកនិយាយមើលឲ្យច្បាស់ណារឿងចាប់ក្នុងបទល្មើសជាក់ស្ដែងអ្នកឯងកំពុងធ្វើបទល្មើសជាក់ស្ដែងពេលដែលគេចាប់ខ្លួនផេក Facebook របស់អ្នកឯងនៅកំពុងផ្សាយអំពីឯណាយកតបាត់ទៀតខ្ញុំថាខ្ញុំមិនចង់ឲ្យពួកនឹងកាន់តើវាកាន់លុយយកទៅអាផោះយើងវាអត់ដឹងថាយើងត្រូវការប្រើទេល្ងាចនេះគឺនឹងយើងរាជរដ្ឋាភិបាលប្រើប្រាស់ផែនទីខ្លាំងៗខ្ញុំបានឲ្យឱកាសគ្រប់គ្រាន់ហើយដោយនាំយកផែនទីពីអង្គការសហប្រជាជាតិមកផ្ទៀងផ្ទាត់ជាមួយផែនទីរដ្ឋាភិបាលមិនមែនយកផែនទីរដ្ឋាភិបាលទៅផ្ទៀងផ្ទាត់ជាមួយនឹងផែនទីអង្គការសហប្រជាជាតិទេទី2ខ្ញុំបានសុំប្រធានាធិបតីប្រាំងដើម្បីនាំមកនៅផែនទីយកមកផ្ទៀងផ្ទាត់ជាមួយផែនទីរបស់រាជរដ្ឋាភិបាលដែលបាននឹងកំពុងប្រាស់គឺអត់មានអីខុសគ្នាទាំងអស់ខ្ញុំបានផ្ដល់ឱកាសឲ្យពួកគេគ្រប់គ្រាន់ណាស់ទៅហើយប
ុន្តែនិយាយពីព្រៃច្បាប់គ្មានការចាំបាច់ដើម្បីនឹងទៀងទាត់បែបនេះទេប៉ុន្តែខ្ញុំចង់ឲ្យពលរដ្ឋកម្ពុជាយល់ឲ្យបានអំពីទឹកដីកម្ពុជានៅសល់ប៉ុណ្ណាហើយប៉ុណ្ណាឥឡូវអ្នកឯងនិយាយច្រើនណាស់នៅក្នុងនេះនេះជារបាយការណ៍របស់អគ្គស្នងការនគរបាលជាតិទៅប្រធានរដ្ឋសភាចូលទៅដល់រដ្ឋសភាអត់មាននិយាយពីរឿងដោះអភិឯកសិទ្ធមិនដោះអភិឯកសិទ្ធទេព្រោះចាប់ក្នុងបទល្មើសជាក់ស្ដែងគឺមានតែទៅសួរសភាថាដំណើរការក្តីនេះទៅមុខទៀតឬអត់ទៅមុខឬថយក្រោយបើចង់ឲ្យថយក្រោយត្រូវមានសម្លេង 3/4 ដើម្បីទាញក្តីនេះឲ្យថយក្រោយបើអ្នកឯងរក 3/4 ទប់មិនបានទេក្តីនេះទៅមុខក្តីនេះទៅមុខចឹងខ្ញុំសូមបញ្ជាក់តែ2ចំណុចនេះទី1ដរាបណារដ្ឋធម្មនុញ្ញមិនតាន់ត្រូវបានកែប្រែនិងលុបចោលមាត្រាទី2នៃរដ្ឋធម្មនុញ្ញដែលអនុញ្ញាតឲ្យប្រើប្រាស់នៅផែនទីខ្នាត1 100,000 ដែលបោះពុំដោយក្រមភូមិសាស្ត្រនោះចិនអ្នកឯងនិយាយពីខែកែខ្ញុំចាប់ខ្លួនភ្លាមទី2ដរាបណាសុពលភាពនៃសច្ចាប័នលើកិច្ចព្រមព្រៀងបន្ថែមរវាងកម្ពុជានិងវៀតណាមដែលសេចក្ដីសភាអសញ្ញាប័ន្ននិងព្រះមហាក្សត្រឡាយប្រហោះលេខាគឺនៅជាធរមានអ្នកឯងនិយាយផែនទីខ្លាំងកាយខ្ញុំចាប់អ្នកឯងភ្លាមមិនថាអ្នកឯងជាសមាជិកសភាឬក៏សមាជិកព្រឹទ្ធសភាឬទេអានឹងជាបទល្មើសជាក់ស្ដែងព្រោះនេះជាការញុះញង់ធំណាស់ដែលបង្កមហន្តរាយដល់ប្រទេសជាតិចឹងអ្នកច្បាប់ទាំងឡាយនិយាយពីច្បាប់អ្នកឯងនិយាយពីច្បាប់ខ្ញុំក៏និយាយពីច្បាប់អ្នកឯងកំហាងមានអភិឯកសិទ្ធហើយអ្នកឯងមកធ្វើបទល្មើសជាក់ស្ដែងនេះជាបទល្មើសជាក់ស្ដែងបើសិនជានិយាយទៅបើអ្នកឯងដកចេញពីភេកហ្នឹងកន្លះឆ្នាំឬក៏3ខែរួចហើយខ្ញុំអត់ចាប់អ្នកឯងបានទេប៉ុន្តែពេលចាប់ឥឡូវម៉ោងនេះណាណាបើកមើលអរែងណែថាទុបគេអាចដេញអា web អា Facebook របស់អ្នកដែលត្រូវចាប់ខ្លួនមើលប្រហែលជាមិនទាន់បិទទេព្រោះអាម្ចាស់កំពុងជាប់ក្នុងនៅជាប់ក្នុងដោយសារហេតុផលហ្នឹងហើយខ្ញុំសូមផ្ញើសារទៅអ្នកខាងក្រៅបន្តិចដើម្បីឲ្យដឹងថាគេពិភាក្សាថ្ងៃហ្នឹងគេពិភាក្សាលើចំណុចហ្នឹងទៅមុខទៀតឬអត់អត់មានទៅដល់អភិអក្សរឬមិនដល់អភិអក្សរហើយក៏សូមផ្ដាំត្រង់ត្រង់ថាអ្នកណាក៏ដោយឲ្យតែហ៊ាននិយាយថារដ្ឋាភិបាលប្រើផែនទីខ្លាំងខ្លាយគឺត្រូវជាប់ខ្នោះទាំងអស់អាហ្នឹងនិយាយឲ្យច្បាស់អញ្ចឹងដោយសារតែហេតុផលនៃការប្រជុំបតនសភានេះហើយកុំឲ្យត្រូវណែលើកកម្មវិធីទៀតប៉ុន្តែចេះសំណាងល្អគឺថាសម្រោះសម្រួលជាមួយសភាមុនតាប្រជុំម៉ោងគណៈអចិន្ត្រៃយ៍ប្រជុំម៉ោង9ព្រោះគណៈអចិន្ត្រៃយ៍ប្រហែលជាមកពេលនេះអាចទទួលបាននៅរបាយការណ៍ពីពរិយអញ្ញាព្រោះត្រូវមានរបាយការណ៍ពីមួយពីអគ្គស្រងការនគរបាលជាតិមួយទៀតពីពរិយអញ្ញាបាទមានហើយបានជូនទៅហើយបានជូនទៅដល់ហើយអញ្ចឹងទេគេអត់ត្រូវឆ្លងកាត់ដកអភិឯកសិទ្ធិមិនអរអភិទៅដល់វិភាសាថាក្តីនឹងទៅមុខទៀតអត់ហាបើចង់ឲ្យទប់ក្តីកុំឲ្យទៅមុខតាមរយៈនៃការចាប់ខ្លួនរបស់នគរបាលនិងការចោទប្រកាន់របស់តុលាការគឺត្រូវមាន3/4ប៉ុន្តែជំហររបស់ខ្ញុំអត់បោះឆ្នោតជួយបោះឆ្នោតដើម្បីដករឿងក្តីនេះគឺមានតែហ៊ុញឲ្យតែមុខព្រោះណៃប្រហើនពេកវាធ្វើជាដូចរដ្ឋាភិបាលហ្នឹងវាទៅជារដ្ឋាភិបាលអត់ទឹកអត់ដីអត់មានផែនទីត្រឹមត្រូវដែលគេប្រើមកអាយុមកហើយផែនទីហ្នឹងក៏តាំងពីបកោណាព្រះមហាក្សត្រព្រះនរោត្តមសេនុកព្រះបរមរតនកោដ្ឋបងបានប្រើតាំងពីក្រោយឯករាជ្យឆ្នាំ1953រហូតមកដល់ឈ្មោះបន្តចឹងទេខ្ញុំគ្រាន់តែបញ្ជាក់ប៉ុណ្ណឹងថាហេតុអីបានអត់បានលោកហ៊ុនសែនមកលើកនឹងដូចជាបញ្ញាបញ្ញាលហើយបញ្ញាព្រឺមានរឿងអីតែមានរឿងចឹង
មានរឿងចឹងប្រហែលជាមានអ្នកផ្សាយផ្ទាល់ লাই ផ្ទាល់ទៅហើយក៏មិនដឹងមើលអា Fresh News វាផ្សាយអត់អត់មានមកហើយធម្មតាអា Fresh News វាផ្សាយចេញពេលប៉ុណ្ណាអត់មានអ៊ីនធឺណិតទេម្ដងនេះហេខ្ញុំមើលរបស់ខ្ញុំដូចមានអូអានេះអ៊ីចេញមកអ៊ីប៉ុន្តែខាង Facebook មានផ្សាយផ្ទាល់ទេទំព័ររបស់ណែអូបើអញ្ចឹងអានឹងកាន់កូនធំហ្នឹងអាបើអញ្ចឹងអានឹងវាទៅហើយវាមានស្អីទៀតម៉ោងនេះហើយគេអត់តាន់បិទថាផែនទីខ្លីខ្លីណាអានឹងកាន់ទៅទំងន់ស្ថានទំងន់វាទៅណាអត់មានទេសុំ5ចុះរត់នេះជារត់អត់មានណែលេងសើចទេណាអត់មានណែលេងសើចទេហើយកុំថាណែឯងមានអភិឯកសិទ្ធិគេចាំបានបត់ល្មើសជាក់ស្រែងគឺឥឡូវម៉ោងនេះហើយភេករបស់គេនៅនិយាយពីផែនទីខ្លីខ្លីឥឡូវទៅហើយបើសិនល្ងាចនេះមានអ្នកជំនាញខាងតំណាងរាស្ត្ររបស់យើងជាអ្នកជំនាញឡើងទៅបង្ហាញថានេះភេជានៅឥឡូវអានឹងកាត់រឡោបើណាហើយបើណែឯងបិទភេហ្នឹងនៅម៉ោងហ្នឹងក៏កាន់តែបង្ហាញអំពីពីរដ្ឋាភិបាលទៅហើយអញ្ចឹងបាច់បិទទេទុកឲ្យវានៅផោះតាំងអញ្ចឹងបងទៅអានឹងរឿងប្រវត្តិហ្នឹងទៅប៉ះដឹកនេះដែលថាមិនបានមកនៅយូរនៅមិនបានយូរហើយមិនបានមើលដើរមើលតាមផ្ទះសុំមកពេលទៅចាំថ្ងៃក្រោយគង់តែជួបគ្នាទៀតទេហើយអាប្រាក់ឧបត្ថម្ភរបស់ខ្ញុំប្រចាំខែក្នុងមួយខែ3លានរៀលគឺមកជាប់ជាប្រចាំតាំងពេលវេលាហើយចាត់ចែងធ្វើអីរាល់ខែហ្នឹងហងគ្នាបាទអើបើឡើយសុំសួរថាមានគិតឃើញនៅអា20000ដុល្លារនេះគិតឃើញថាធ្វើអីហើយនៅហាហាស្របតាមយុបល់ល្មិចហាអូជួយទៅវត្តខ្លះហ៎ស៊ីសងលើយើងទេអានេះខ្ញុំអត់មានចិត្តទេអានឹងគឺថាចង់ជូនទៅវត្តក៏ជូនទៅចង់ធ្វើអីក៏ធ្វើទៅណាប៉ុន្តែមិនមែនឲ្យយកទៅធ្វើផ្ទះបាយទេហេផ្ទះបាយរួមអានឹងបានប៉ុន្តែផ្ទះបាយឯកជនអត់បានទេបានណាហើយថ្ងៃនេះខ្ញុំក៏សូមមានបញ្ហាមួយដែរថ្ងៃនេះខ្ញុំនៅជិះពាក់ម៉ូតូសម្រាប់មជ្ឈមណ្ឌលនេះចំនួន12គ្រឿងអញ្ចឹងហ៎12គ្រឿងប៉ុន្តែខ្ញុំសូមប្រកាសអញ្ចឹងទាំងមណ្ឌលនេះក្តីទាំងមណ្ឌលនៅណែតកានកោះស្លាក្តីនៅពេលដែលអស់លោកលើសលោកគ្រូអ្នកគ្រូបន្តទៀតលើសគ្រូពេទ្យបន្ថែមទៀតខ្ញុំបញ្ជប់ការជួយឧបត្ថម្ភម៉ូតូហើយប្រហែលមិនអញ្ចឹងអស់លោកគិតទៅរើសខ្ញុំគិតទៅទិញម៉ូតូវាងាប់ហ៎គ្រូចូលនៅវត្តមួយនាំម៉ូតូមកគ្រឿងទៅបាត់គ្រូមកថ្មីខ្ញុំតែទិញឲ្យអាហ្នឹងគឺអត់បានទេសូមប្រកាសថាថ្ងៃនឹងជាការជូនចុងក្រោយនៅម៉ូតូសម្រាប់លោកគ្រូអ្នកគ្រូហើយនឹងណែលោកគ្រូ9នេះលោកគ្រូ9នេះហើយនឹងណែគណៈគ្រប់គ្រង3នេះអញ្ចឹងទេគឺថាបើសិនថ្ងៃក្រោយគណៈគ្រប់គ្រងឡើង4នេះមកឲ្យខ្ញុំខែម៉ូតូអើអស់លោកអ្នកតែងតាំងសោះអ្នករើសោះអញ្ចឹងវាងាប់ឯខ្ញុំដែរឯងកុំបក់តែឯងគួរតែជួយបក់ប្តីបែកយើបែកចៃអស់ទៅហើយគាត់ទៅទាញផ្លិតមើលជួយបក់វាកាន់តែទៅ
ហើយខ្ញុំគិតតែថ្ងៃនេះឲ្យសារមុនប្រជុំសភាបងព្រោះអ្នកដែលចាប់អាជ្ញាធរចាប់ថាអាជ្ញាធរចាប់ប្អីលើអីប្អីលើតែពីរចំណុចធំនៅមានរឿងផ្សេងផ្សេងតែទៅទៀតប៉ុន្តែរឿងពីរចំណុចនេះធំអស់អ្នកឯងបំពានរដ្ឋធម្មនុញ្ញមិនក៏អ្នកឯងមិនគិតអ្នកឯងបំពានលើច្បាប់ដែលកំពុងមានជាធរមានមិនអ្នកឯងមិនគិតណៃអានអភិឯកតាឡានចាប់ពីម៉ោងនេះតទៅពេលនេះតទៅណាស់ណាក៏ដោយសង្គមស៊ីវិលក៏ដោយស្អីក៏ដោយគឺចាប់ខ្លួនព្រលៀមណាព្រោះរឿងនេះរឿងប្រទេសជាតិមិនមែនរឿងលេងសើចទេហើយតាកតងនឹងរដ្ឋធម្មនុញ្ញនឹងច្បាប់ជាធរមាននឹងនិយាយក្រាស់ឲ្យច្បាស់អ្នកច្បាប់នៅពីក្រោយខ្នងខ្ញុំធ្លាប់ធ្វើប្រធានក្រុមប្រឹក្សាធម្មនុញ្ញបោះស្រ័យទៅបារាប់ណាមេត្រាទី2នៅជាធរមានអញ្ចឹងអាផែនទីនៅតែជាផែនទីត្រឹមត្រូវដរាប់ណាសច្ចាប័នដែលព្រះមហាក្សត្រឡាយបរសភានិងពិតសភាឲ្យសច្ចាប័នព្រះមហាក្សត្រឡាយបរលេខាលើសន្ធិសញ្ញាបំពេញបន្ថែមគឺតម្លៃនៃឯនៃផែនទីនៅតែមានតម្លៃអ្នកនិយាយខុសតែប្រមាណគឺចាប់ខ្លួនបានភ្លាមភ្លាមរឿងវាតែប៉ុណ្្នឹងទៅយកទៅផ្សាយទៀតទៅយកទៅវិទ្យុអាមេរិកវិទ្យុប្រាំងវិទ្យុស្អីស្អីនាំគ្នាផ្សាយជួយផ្សាយឲ្យផងណាអរគុណដែលបានជួយផ្សាយដែលលើការបកស្រាយរបស់ខ្ញុំណាខ្ញុំនឹងអរគុណបើមិនណាយហ៊ានផ្សាយអាហ្នឹងឲ្យខ្ញុំព្រោះឥឡូវនេះឲ្យលុបចោលហើយនៅអាមេត្រាទី2នៃរដ្ឋធម្មនុញ្ញណាមេត្រាលុបចោលណាឯងនិយាយផ្ទុយរដ្ឋធម្មនុញ្ញបានគេចាប់ព្រោះអ្នកចាប់គឺខាងអាជ្ញាធរអ្នកចាប់ណាប៉ុន្តែទៅដោះស្រាយក្នុងសភាដោះស្រាយក្នុងសភាគឺអត់មានដោះចាប់ដោយបទល្មើសជាក់ស្ដែងអត់មានដោះអភិឯកសិទ្ធិទេមានទៅសួរសភាថាទៅមុខទៀតឬអត់ទៅមុខឬថយក្រោយបើចង់ថយក្រោយទៅរកសម្លេង3ជា4ជំហររបស់ខ្ញុំខ្ញុំមិនដឹងថាសមាជិកសភាដទៃទៀតយ៉ាងម៉េចទេជំហររបស់ខ្ញុំក្នុងឋានៈជាសមាជិកសភាម្នាក់បោះឆ្នោតប្រឆាំងនឹងការដកគ្រឿងក្រីនេះចេញគឺឲ្យរឿងក្រីទៅមុខទៅមុខហើយថ្ងៃនេះខ្ញុំបាននាំមកសម្រាប់ក្រុមគូសាអីបើបានកាក់ក្បាលក្រហមចង់ចូលរួមអូមើល10,000អូចឹងកាក់ក្បាលក្រហមគាត់ចង់ជួយមកគ្រួសារ100,000រៀលដែរនិយាយខ្សឹបខ្សឹបតែនិយាយដាក់មីក្រូអរគុណលោកជំទាវប្រពន្ធហេលោកជំទាវអីផងសម្ដេចតាំងពីនៅនាងអូននៅលោកស្រីអូរឿងម៉ូតូនេះអាដាមមកបច្ចរិតបានរៀបចំតាំងពីមុនមកឥឡូវអាដាមមកបច្ចរិតនឹងលោកជំទាវគឺទទួលបន្ទុករៀបចំ12គ្រឿងទៀតហើយកាលពីពេលមុនគឺ17គ្រឿងរួចហើយណាអញ្ចឹងបានជួយ17គ្រឿងរួចហើយឥឡូវជួយថែម12គ្រឿងទៀតវាឡើង29គ្រឿងប៉ុន្តែមានអ្នកចូលនៅវត្តមួយថាយកទៅមកវិញយកអត់ថាឲ្យទៅយកទៅប៉ុន្តែថ្ងៃក្រោយដល់អ្នកចូលនៅវត្តទៅទៀតឲ្យខ្ញុំទិញថែមទៀតជាប់អត់ទេឥឡូវប៉ុណ្្នឹងបានហើយព្រោះកាលពីមុនចេះបានតែខំធ្វើអញ្ចឹងលើកទឹកចិត្តឲ្យគ្រូមកបានទឹកផ្ទះបានទឹកដីបានទឹកម៉ូតូប៉ុន្តែឥឡូវផ្លូវចាក់កស៊ូអស់ហើយដូចនេះទៅកន្លែងណាដូចកន្លែងណាហើយប្រាក់គ្រូបង្រៀនក៏ឡើងខ្ពស់ណាស់ហើយដូច្នេះគឺអាចនឹងដោះស្រាយបានបញ្ហារឿងនេះហើយថ្ងៃនេះសម្រាប់ទេនៅតាណាអីគេនោះ
ខ្ញុំរកអត់ឃើញបាត់នេះបាទនេះថ្ងៃនេះសូមប្រគល់ជូនណែសម្រាប់គ្រួសារនីមួយៗអរេនៅក្នុងនេះមានសិស្សានុសិស្ស322នាក់ក្នុងម្នាក់ម្នាក់សិស្ស2ក្បាលបិចម្ដាំថាវិការនោះ10000រៀលឯណាចៅចៅហាណាថាវិការផ្លៃពីគេពីឯងចិត្តចូលឆ្នាំខ្មែរណាដល់10000រៀលនោះជូនគ្រួសារយោធិនពីការចំនួន330នាក់230នាក់គ្រូបង្រៀន14នាក់គ្រូពេទ្យ2នាក់សរុបទាំងអស់246នាក់ក្នុងម្នាក់ម្នាក់ទទួលបានដូចតទៅអង្ករ50គីឡូក្រាមមី4កេសតូចត្រីខកំប៉ុង1កេសស្មើនឹង100កំប៉ុងប្រេងឆាមួយដបចំណុះ7.5 បានសង្កេតថាវាអត់ដល់1លីត្រទេអានឹងគេហៅស្អី7សង់ទីលីត្រណា75សង់ទីលីត្រហេមីលីលីត្រដែរហ៎សង់ទីលីត្រណាប៊ីជេងម៉ាកាឡូស្កោស10គីឡូប្រយ័ត្នទឹកនោមផ្អែមណាហេអាទឹកនោមផ្អែមស្រួលជាងទឹកនោមប្រៃប៉ុន្តែស្អីក៏វាមិនស្រួលដែរទឹកស៊ីអ៊ីវ6ដបទឹកត្រី6ដបខីតម៉ា1ដល់ក្នុងនោះមានសរុង1កម៉ា1មុង1ភួយ1ភវិការ200000រៀលបោកបន្ថែមដោយថវិកាកាកបាទក្រហម100000រៀលឡើងមកគ្រួសារចំនួន300000រៀលសម្រាប់ចូលឆ្នាំជូនអ្នកជំងឺកំពុងសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចំនួន18នាក់ក្នុងម្នាក់ម្នាក់ទទួលបានគីត1ដែលមានសរុង1កម៉ា1ភួយ1មុង1ទឹកដោះគោឆៅ2គីឡូស្ករស2គីឡូថវិកាចំនួន100000រៀលអ្នកជំងឺឬក៏អ្នកជំងឺនៅក្នុងនោះតើនេះបាទនៅក្នុងពេទ្យឬប៉ុន្តែអ្នកជំងឺក្នុងក្រុមគ្រួសារនៅក្នុងនោះតើអញ្ចឹងហេងហើយបានឈឺជូនសាលាបឋមសិក្សាទៀបបាញ់សែនជ័យថវិកា500000រៀលជូនអនុវិទ្យាល័យទៀបបាញ់សែនជ័យថវិកា500000រៀលជូនមណ្ឌលសុខភាព317គូលែនសៀមរាបថវិកា100000រៀលជូនមណ្ឌលអភិវឌ្ឍយោធិនពីការ5317គូលែនសៀមរាប500000រៀលជូនសាលាស្រុកបាកងធវិកាម៉ាឡេនៀលចឹងទេមានប៉ុណ្ណឹងគឺថាបានអាហ្នឹងបកកើនអ្វីដែលទឹកនឹងបើកហើយសួរថាបើករួចហើយណាប្រាក់ខែបើកឡើងពីឆ្នាំអាចុងខែទៅចូលដើមខែនេះឡើងប្រាក់ខែផងបើកបានមុនចូលឆ្នាំបូកនឹងអា50000ថ្ងៃនេះមកបន្ថែម300000ទៀតដូច្នេះធូរធារដែរចូលឆ្នាំហ្នឹងហ៎ការកបាត់ក្រហមគេប្រគល់ឲ្យឥឡូវហ្នឹងនេះ25លានហ៎25លានទេប្រគល់អីប្រគល់ទៅខ្ញុំដឹងតែប្រកាសជូនទេប្រយ័ត្នយូរពេកបាទអស់23លានឥឡូវអឹង24លាន6សែនប្រគេនជូន25លានអស់តែ23លាន24លាន600ទៅបានដែរអត់អីទេកុំឲ្យតែខ្វះលឹះបើអត់អីទេហ៎
អត់ទេលុយមាននឹងកម្ពស់បញ្ជ័យគេហ៊ានសន្សួរជាងតែឲ្យទៅសោះដល់អូតែសោះហ្នឹងហើយឆ្នាំនេះសង្ឃឹមថាបងប្អូនយើងមានការសប្បាយរីករាយពិតមែនតែធាតុអាកាសក្តៅបន្តិចប៉ុន្តែមិនមែនក្តៅសម្រាប់តែអ្នកទាំងអស់គ្នាទេក្តៅទាំងខ្ញុំដែរបែកញើសកាគីហើយអត់បានដោះនេលការដាក់ក្នុងកប៉ៅព្រោះណាវាខ្លាចស្ទឹកកណ្តែងខ្សែអីទៅជាចបបប្តីកុំទៅជែកប៉ុណ្ណឹងស្មានទៅយកប្រពន្ធនឹងបានហើយអូនៅមានអំណោយរបស់ក្រសួងសុខាភិបាលនៅរបស់ក្រសួងការពារជាតិទៀតណាក្រសួងការពារជាតិបានជួយឧបត្ថម្ភក្នុងពិធីនេះកង់100គ្រឿងសម្រាប់ជូនកុមារាកុមារីហាណាងហើយតែទៀតបានកង់ជិះទៅរៀនទៀតអង្គ17តោន750គីឡូក្រាមមកចែកគ្នាទៅក្រសួងសុខាភិបាលឱសថនិងសម្ភារៈមាន44មុខមានទម្ងន់សរុប2560គីឡូក្រាមមុងថាមុងចំនួន1000មុងបើ1000មុងអាចបានមួយគ្រួសារ2អស់ហ៎3អស់អឺចែកគ្នាដេកទៅពោះតែអត់ដល់300ណាណារហូតដល់យកទៅប្រកេនលោកបានទៀតផងណាដើម្បីឲ្យលោកតែលោកគុនចាញ់អត់មាននរណាជួយសូត្រមន្តណាប៉ុណ្ណឹងទៅចុះហើយឆ្នាំនេះនៅសល់តែប្រមាណម៉ោងទៀតទេបើយើងគិតជាម៉ោងទេវតាថ្មីនឹងចូលមកដល់ហើយទេវតាចាស់នឹងចាក់ចេញពីតំណែងគឺទេវតាឆ្នាំមមេសព្ទស័កពុទ្ធសករាជ2559ហើយទេវតាឆ្នាំថ្មីគឺឆ្នាំវកនឹងមកទទួលតំណែងថ្មីគឺពុទ្ធឆ្នាំវកអត្តសកពុទ្ធសករាជ2560គឺនឹងមកថែតមយើងទាំងអស់គ្នាមិនថានៅកន្លែងណានៅកន្លែងណាទេប៉ុន្តែទេវតាជួយបានតែអ្នកធ្វើល្អទេអ្នកធ្វើមិនល្អគឺទេវតាបរាមុខរឿងវាតែប៉ុណ្្នឹងទេហើយចង់បញ្ចប់ជាមួយនឹងការថ្លែងអំណរគុណចំពោះសប្បុរសជនទាំងអស់ដែលមកទីនេះនិងចូលរួមនៅក្នុងការសប្បាយរីករាយក៏ដូចជាជូនពរចំពោះសុខសុខទុក្ខចំពោះយុតិជននិងក្រុមគ្រួសារជនពិការទាំងអស់នៅទីនេះខ្ញុំសូមយកឱកាសនេះខ្ញុំនិងភរិយាជូនពរចំពោះឯកឧត្តមលោកជំទាវអស់លោកលោកស្រីនិងបងប្អូនទាំងអស់សូមប្រកបដោយពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈកំ3គ្រាគ្រាដល់សម្បគុំបន្ទាប់មកសម្តេចអគ្គមហាសេនាបតីជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជកម្ពុជានិងសម្តេចគតិប្រធានព្រះហ៊ុនសែនអញ្ជើញចាក់អំណោយជានិមិត្តរូបជូនដល់យុធភិការនិងគ្រួសារនៃមជ្ឈមណ្ឌលអភិវឌ្ឍយុធភិការសម្តេចជូហ៊ុនសែនគូលែនបរិយា17សិមរៀបនិងបានអញ្ជើញទេសនារាល់សំណងសម្បត្តិផលនានាក្នុងមជ្ឈមណ្ឌលអភិវឌ្ឍយុធភិការសម្តេចជូហ៊ុនសែនគូលែនបរិយា17សិមរៀបក្នុងរយៈពេលជាង5ឆ្នាំកន្លងមកនេះមជ្ឈមណ្ឌលអភិវឌ្ឍយុធភិការសម្បត្តិជូហ៊ុនសែនគូលែនបរិយា17សិមរៀបបានកសាងនូវសំណងសម្បត្តិផលមួយចំនួនរួមមានអគារទទួលភ្ញៀវមួយខ្នងជាអំណោយរបស់សម្តេចតេជោនៅសម្តេចគតិប្រមិត្តចំណាយអធិការជាង44លានរៀល
ស្ថាបនារោងម៉ាស៊ីនភ្លើងចំណាយថវិកាជា9លានរៀលរួមទាំងការស្ថាបនាសម្ដងសមិទ្ធផលមួយចំនួនទៀតចំណាយអត្ថវិកាសរុបចំនួនជា210លានរៀលជាមួយនឹងសមិទ្ធផលដែលសម្រេចបាននោះយោធាភិការនៅគរសានៃវិជ្ជាមណ្ឌលបានចូលរួមដាំដើមឈើព្រៃចំនួនជា100ដើមក្នុងបរិវេណវត្តព្រះខណ្ឌសែនជ័យនិងសាលាបឋមសិក្សាទីបាញ់សែនជ័យដាំស្រូវបាន9ហិកតាប្រមូលផលបានជា5តោនដាំពោតបាន1ហិកតាកន្លះប្រមូលផលបាន500គីឡូក្រាមដាំសណ្ដែកបាន3ហិកតាប្រមូលផលបាន1តោនដាំដំឡូងមីបាន317ហិកតាប្រមូលផលបានជា3000តោនក្នុងផ្ទៃដី193ហិកតាប្រមូលផលផ្លែស្វាយបានជា7តោនចិញ្ចឹមមាន់បាន1476ក្បាលទី452ក្បាលជ្រូក815ក្បាលនិងជាចំគូបាន46ក្បាលជាការបណ្ដថាអ្វីដែលយើងទទួលបានមកនេះគឺផ្ដើមចេញពីការកិត្តគូនៅយកចិត្តដាក់ខ្ពស់បំផុតពីរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីហ៊ុនសែនទៅលើការបង្កើនកិច្ចអន្តរកម្មជាពិសេសលើវិស័យសង្គមគិច្ចអតីតយុទ្ធជននិង UNDP សម្បត្តិក្នុងទិសដៅលើកស្ទួយកលានុវត្តភាពការងារកាត់បន្ថយភាពងាយរងគ្រោះរបស់ប្រជាជនបង្កើនសកម្មភាពសង្គ្រោះបន្ទាន់ដើម្បីជួយដល់ប្រជាជនរងគ្រោះដោយគ្រោះធម្មជាតិគ្រោះមហន្តរាយផ្សេងៗនិងពង្រឹងកម្មវិធីស្តារលទ្ធភាពពលកម្មសម្រាប់ជនពិការការបន្តជួយឧបត្ថម្ភឲ្យបានដិតដល់ដល់ជនពិការនិងគ្រួសារយុទ្ធជនអតីតយុទ្ធជនដែលបានបូជាជីវិតដើម្បីប្រទេសជាតិព្រមទាំងកម្មវិធីលើកកម្ពស់សុខភាពរបស់ជនចាស់ជរាកបាកំព្រាស្ត្រីមីម៉ាយជនអនាថាដែលគ្មានទីពឹងលើពីនេះទៀតរាជរដ្ឋាភិបាលបន្តបញ្ញាចិត្តយ៉ាងមុតមមក្នុងការបង្កើតនិងអនុវត្តប្រព័ន្ធសុខភាពសង្គមមួយដែលមានលក្ខណៈទូលំទូលាយមានជារភាពក្នុងគោលបំណងគាំពារដល់ជីវភាពរស់នៅរបស់ជនក្រីក្រនិងជនងាយរងគ្រោះអ្ហ៎អរតោ